តែឡើយយើងមកមើលបញ្ហាតកតងទៅជាមួយនឹងទូរស័ព្ទ Oppo A5s ណាបាទ A5s ដែលវាមានបញ្ហាតកតងទៅជាមួយនឹងជាប់ទៅលើ recovery mode ណាបាទយើងធ្វើការ reboot វាបាទពេលដែលវាឡើងមកវិញគឺវាជាប់ទៅជាមួយនឹង recovery mode ដដែលចំណុចទី1យើងមើលទៅលើតកតជាមួយនឹង volume power បាទតែមកកាលណាវាឆ្លង volume power លេងមកបូកដកណាតែមកកាលណាវាឆ្លងទៅលើ volume បូកដកនេះក៏វាធ្វើឲ្យជាប់ទៅក្នុង recovery mode ដែរណាជាប់ក្នុង recovery mode ដល់ឡែកមកទៅនេះគឺខ្ញុំមើលទៅឃើញថាវាធ្លាប់ធ្វើ hard disk ណាវាធ្លាប់ធ្វើ hard disk អញ្ចឹងវាពីច្រើនគឺវាអាចតកតងទៅជាមួយនឹង hard disk ហ្នឹងទៅថាគេធ្លាប់ធ្វើឥឡូវខ្ញុំសូមធ្វើការកម្ដៅទៅ hard disk នឹងតិចទៅណា